ចំពោះអ្នកខ្ញុំយល់ឃើញថាការប្រើប្រាស់បណ្ដាញសង្គមបច្ចុប្បន្នគឺយើងត្រូវក្មេងៗពេលច្រើនគឺច្រឡំការ share សម្បូរព័ត៌មានឲ្យមិនពិតអញ្ចឹងចាប់ពីថ្ងៃនេះទៅយើងត្រូវតែshare តែលើអ្វីដែលយើងព័ត៌មានដែលពិតចាព័ត៌មានដែលពិតគឺព័ត៌មានដែលមានកាលបរិច្ឆេទច្បាស់លាស់ត្រឹមត្រូវមានទីកន្លែងទីតាំងច្បាស់លាស់ចាក្រោយពីយើងបានស្ដាប់ព័ត៌មាននៅព្រឹកនេះហើយយើងខ្ញុំជាគ្រូបង្រៀននៅវិទ្យាល័យហ៊ុនសែនស្វាយធំនិងប្ដេជ្ញាថានឹងពំនាំនៅព័ត៌មានទាំងនេះទៅដល់អប់រំដល់កូនកូននៅក្នុងសាលាឬដល់ក្នុងថ្នាក់នីមួយៗឲ្យយល់ច្បាស់អំពីព័ត៌មានពិតនិងព័ត៌មានក្លែងក្លាយចាចំពោះគាត់បើសិនកើតព័ត៌មានក្លែងក្លាយនៅពេលគាត់បានសេព័ត៌មានក្លែងក្លាយធ្វើឲ្យពួកគាត់នឹងខាតបង់នៅពេលវេលាឬក៏បាត់បង់ទំនុកចិត្តចាប៉ះពាល់ទៅលើថាគេឈ្មោះកិត្តិយសរបស់សាលានិងចំពោះខ្លួនឯងនិងក្នុងគ្រួសារចាខ្ញុំសូមឲ្យកូនកូនយុវជនទាំងអស់ចាំមុននឹងចែកព័ត៌មានចែករំលែកព័ត៌មានទាំងឡាយសូមពិនិត្យឲ្យបានច្បាស់លាស់នៅទីតាំងហើយឬក៏ពេលវេលានិងឲ្យនិយាយចំគឺពិនិត្យឲ្យបានច្បាស់លាស់តើព័ត៌មាននេះចេញពីក្រសួងណា Wave your flag, wave your flag, hold it high and wave your flag, wave your flag, wave your flag, as you cross that victory line. La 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 la.